សកជនជាទីគោរពនិងជាទីមេត្រីអនុញ្ញាតឲ្យខ្ញុំបាទសូមជម្រាបជូនពីប្រវត្តិរូបសង្ខេបសម្រាប់ការប្រកួតមិត្តភាពអន្តរជាតិរបស់ស្រា Super Whiskey បង្គោលក្រហមរបស់ព្រះរាជាណាចក្រកម្ពុជាមានវ័យ20ឆ្នាំ1.70ទម្ងន់61គីឡូក្រាមមកពីភូមិបាវែលខុំបាវែលស្រុកបាវែលខេត្តបាត់ដំបងឆ្លងកាត់ការប្រកួតចំនួន51ដង39ដងឈ្នះ11ដងចាញ់1ដងស្មើ20ដងប្ដូរគូប្រកួតសម្រាប់នៅលើសងវៀនចុងក្រោយជួបជាមួយនឹងកីឡាករឆៃលេកសិតឡងលេកលទ្ធផលឈ្នះដោយពិន្ទុតបាល់បង្គំគ្រូបន្តជានីតារបៀបអត្រីសំដែងរិទ្ធជាកូនសិស្សរបស់លោកគ្រូអែមច័ន្ទសុផលមកពីនិរោធមានជ័យសូមបងប្អូនស្វាគមន៍កីឡាករកម្ពុជាបង្គោលក្រហមឈឿនឆៃដែនឆៃដែនរីឯបង្គោលខៀវមានវ័យ23ឆ្នាំ1.67ទម្ងន់61គីឡូក្រាមដូចគ្នាឆ្លងធ្វើការប្រកួតចំនួន98ដង74ដងឈ្នះ19ដងចាញ់5ដងស្មើ9ដងប្ដូរគូប្រកួតសន្លប់នៅលើសងវៀនប្រកួតចុងក្រោយជាមួយកីឡាករផលសុភ័ណ្ឌរបស់កម្ពុជាលទ្ធផលចាញ់ដោយពិន្ទុវាយបង្គំគ្រូតាមរបៀបព្រះលក្ខណ៍ពតសីមាជកុនសិស្សរបស់លោកគ្រូភីឆៃមកពីក្លឹបសសំាយសូមស្វាគមន៍បង្គោលខៀវកីឡាករព្រះរាជាណាចក្រថៃហាយាសឿតាមសសំាយសន្និសីទប្រកាសសមត្ថភាព8រូបនៅលើសងវៀនកីឡាករប្រភេទទម្ងន់60គីឡូក្រាមនិងការប្រកួតមិត្តភាពអន្តរជាតិចំនួន2គូគឺកីឡាករអៃបថាជាមួយនឹងកីឡាករគឺវុកណ້ອຍប្រកួតនៅថ្ងៃជាមួយគ្នាសប្តាហ៍ក្រោយថ្ងៃទឹកផងដែរបាទនេះជាការប្រកួតនៅក្នុងគូចុងក្រោយដែលជាគូមិត្តភាពអន្តរជាតិរបស់យើងឈឿនឆៃដែននិងអាយ៉ាសឿតាមសសំហើយត្រៀមប្រងព្រៀបប្រកួតគូទី5គឺជាគូប្រកួតលក្ខណៈមិត្តភាពអន្តរជាតិរវាងកម្ពុជាថៃទឹកទី1 Round 1ស្វាគមន៍ការប្រកួតមិត្តភាពអន្តរជាតិឈឿនឆៃដែនដែលលើកកំដាប់ដៃមកពីក្លឹបនិរោធមានជ័យស្វាគមន៍កីឡាករផាអាយ៉ាសឿតាមសសំហើយការរៀបចំទាំងស្រុងជូនដល់បងប្អូននៅក្រុងសួងហើយកំពុងតាមដានទស្សនានៅហាងកាហ្វេប្រចាំប្រយ៉ាយបងប្អូនបាទហើយក៏ផ្ញើតាមផ្ញើដល់បងប្អូនទូទាំងប្រទេសថ្ងៃនេះគឺថ្ងៃសៅរ៍សម្រាប់ចុងសប្តាហ៍ហើយថ្ងៃស្អែកយើងដល់ថ្ងៃសែនចូលតាមចិនហើយបងប្អូនបាទគុំស៊ីហ្វាក់ឆាយរងស៊ីទទួលទានមានបានទាំងអស់គ្នាឆ្នាំថ្មីហើយប្រចាំប្រយ៉ាយពិសេសគឺទូកគេហៅថាធូកហើយនឹងទានពេលអត់ហើយបងប្អូនប្រចាំប្រយ៉ាយចាំអស់ចាំចាញ់ដំណើរទៅកន្លែងផ្សេងប្រចាំប្រចាយភ្លើងអគីភ័យហើយបងប្អូនធ្វើដំណើរតាមដងផ្លូវសវងសុំមេតាក៏បើកបងណាបងប្អូនណាហើយប្រចាំលឺជាតិអកលបងបងសមាជិកគាត់ផាវិន័យហើយអោះបងប្អូនប្រកាសជាដឹងហើយហើយគាត់ណាជិះវាតាមមុខហើយគឺសវងក៏បើកបងប៉ុណ្ណឹងគឺចាប់សពគ្រប់ហើយពិសាមកឆ្លាញ់បាទកុំភ្លេចយក Super Whiskey ក្នុងឱកាសដ៏ជួបជុំមិត្តភក្តិដ៏អស្ចារ្យរបស់លោកអ្នកសម្រាប់ជួបជុំថ្ងៃស្អែកខាងមុខនេះបាទតោះការប្រកួតនេះសម្រាប់គូមិត្តភាពអន្តរជាតិរបស់យើងឆៃដែនចាំបានថាពីសប្តាហ៍មុនឆៃដែនបានអង្រួនសងវារបស់យើងនៅទីនេះក្នុងកម្មវិធីផ្សេងមួយទៀតបានធ្វើបងប្អូនមានការចាប់រាប់ជាកម្លាំងដោយបានការឈ្នះពិន្ទុចាក់អស្ចារ្យគឺថាថាចាក់អស្ចារ្យគឺដោយសារតែប្រផុតប្រផាល់មែនទែនទៅលើកីឡាករអ្នកប្រដាល់លេខកំដាប់ដៃមានតូចឆៃលេខសិតណងលេខមកកាលពី2សប្តាហ៍មុននៅទីនេះបាទឆៃដែនមានឈ្មោះបោះសម្លេងនាពេលបច្ចុប្បន្នមួយថ្ងៃនេះបាត់ជួបជាមួយនឹងអាយ៉ាសឿសសុម៉ៃរៀតដើម្បីតែកាត់ក្តីទៅមើលណាសសុម៉ៃប្រកួតចុងក្រោយចាញ់ផលសុភ័ណ្ឌមួយថ្ងៃនេះក៏ចង់ស្ដារកិត្តិយសដែរបាទទៅមើលអាចបានរបានយើងរង់ចាំតាមដានស្ដារបន្តទៀតដែរនេះជាការប្រកួតទឹកទី1តែប៉ុណ្ណោះតាមនាទីតតមួយជើងរបស់ឆៃដែន20ឆ្នាំម៉ាត់ឆ្វេងរបស់កីឡាករអាយ៉ាសឿអញ្ញាកណោទេពស៊ីវថាតវាយទៀតបើបាល់ពេលវេលាកន្លងទៅមុខព្រោះថាពេលវេលាកំណត់40ម៉ោង6ឥឡូវយើងមក16និង49នាទីហើយណាបងប្អូនមកគាត់មកជើងចូលរៀនរបស់ឆៃដែនអាយ៉ាមួយជើងនេះចំចំណុចរសើបរបស់កីឡាករផាជាសឿផាជាសឿញាក់ចកេះមួយដាក់មើលឆៃដែនឆៃដែនស្លាប់ឃើញញាក់ចកេះទេអត់ដែរឃើញសោះហើយណាអូយមួយកាយនេះផុតបើថាត្រូវវិញណាមិនដឹងយ៉ាងណាទេអើវាយមួយមួយប៉ុន្តែមាននៅណាស់បាទ
អោះចាំលើដល់ប្រវត្តិសម្លាញ់ឯងមូតកែខោមួយសិនឥឡូវគ្រូជួយមូឲ្យកណាផងណាត្រឡប់ចូលអ៊ូកងអោះញ៉ាងរ៉ាជួយមូខោចកែឲ្យកឡាកោផាយ៉ាសឿផងខោធំជាងខ្លួនតើយ៉ាងឥឡូវគាត់ចាប់តាខ្សែអេសឲ្យលើនេះខ្សែអឹមអើយើងឲ្យលំតិចប្រកួតបន្តបន្តនេះបងប្អូនមកសល់ប្រហែលនាទីចុងក្រោយហុយនាទីចុងក្រោយអាចាប់ទឹកទី1លំសភាពអន្តរជាតិកម្ពុជាជាមួយនឹងថៃទឹកទី2រ៉ាំធូឆៃដែនក្រហមសឿដាំខៀវបាទខៀវសឿដាំអត់អីទេបាទតិចតួចជាជើងបាទជើងរបស់ឆៃដែនជើងរបស់បាទកីឡាករសឿដាំទៀតឆាត់មួយម្ដៃរបស់ឆៃដែនទៅលើសឿដាំញាក់មួយប្រឡំមួយទៀតវ៉ាន់ធូគាត់ណាកីឡាឆ្វេងម៉ៃសឿដាំឆៃដែនល្អបាទទៀតជើងពីរដៃសັບយកដូចជាថាយើងម្ដាយទៀតទៅលើសឿដាំបាទបទពិសោធន៍របស់កីឡាករឈឹមឆៃដែនតែ51ដងទេ39ដងឈ្នះបាទឯកីឡាករថៃសឿដាំនេះ98ដងឈ្នះ79ដងជើងវាយទៀតកែងមករបស់ហើយយកអត់ទេអត់អីទេអំបែកនឹងតែវាយពីក្រោយចាញ់អញ្ចឹងបានគេប្រយ័ត្នមុននឹងឡើងវាយគេអញ្ញាកណ្ដាលវារឹងជូនដៃហើយក្រោយរបស់សឿដាំជើងរបស់សឿដាំជើងរបស់ឆៃដែនផ្ដួលកីឡាករបោកជូនតិចបាទទៀតដៃជើងរបស់ឆៃដែនលោកបាត់ដៃរបស់សឿដាំល្អដែរជើងចូលមួយទៀតទៅលើឆៃដែនមកជើងទៀតទៅលើឆៃដែនជើងក្រោយឆៃដែនសងមកវិញបាត់ដៃលោកជិះកុំចូលជិះកុំចូលទៀតក្រាក់ភ្លេចូលអត់អីបាទទេមស៊ីវថាអញ្ញាកដាលគូចុងក្រោយបំបែកអញ្ញាកដាលថាសក្តីឆៃដែនកពួរឆៃដែនមានសក្តានុពលវិញជើងរបស់ហៃអាលោកចូលតជើងរបស់សឿដាំសឿដាំវាយជង្គង់ចូលទៀតឆៃដែនគប់សុភាពបានល្អជើងរបស់ឆាសឿដាំជើងរបស់សឿដាំឆៃដែនវាយជើងក្រោមតែមិនទាន់ធ្វើមួយដៃរបស់អាយឲ្យវាយជើងក្រោមជើងក្រោមទៀតលោកកែងបោះរបស់សឿដាំល្អណាស់ប៉ុន្តែមិនទាន់ធ្វើអីឆៃដែនបានរុញទៀតទស្សនិកជនហូគាំទ្រកម្ពុជាធម្មតាទេអ្នកក្នុងផ្ទះវាគាំទ្រតិចចឹងហើយបាទវាស្ទៀតលើកដៃម្ដាយឆៃដែនទៅលើសឿដាំអាសឿដាំទៀតសឿដាំថយក្រោយមៀតក៏មិនចាញ់កីឡាករជើងរបស់សឿដាំវាយប្រឆិតរបស់ឆៃដែនចប់ចាប់ទឹកទី2ទី2អ្នកឲ្យទឹកចេញក្រៅអ្នកឲ្យទឹកចេញក្រៅគូអន្តរជាតិទី5ដែលជាគូចុងក្រោយទឹកទី3រ៉ោនស្រីទឹកទី3ការប្រកួតសម្រាប់ឆៃដែនជាមួយនឹងកីឡាករផាយ៉ាសឿដាំសសម៉ៃមកជំរឺមើលកណៈកំពុងតែប្រជែងគ្នាខ្លាំងមែនទែនប្រជាជនបងប្អូនថាកីឡាករផាយ៉ាសឿដល់សំសម៉ៃនេះគឺប្រកួតចាញ់កីឡាករផលផលសភ័នរបស់កម្មជាយើងពិតមែនប៉ុន្តែផលសភរនេះជាទាំងបាយចត់អេបាទពាក្យបាយចត់ហ្នឹងគឺមិនធម្មតាទេណាបងប្អូនអើយបាទមានគេហៅថាបាយចត់ហ្នឹងគឺគ្រាមអីរឿងអស់ហើយជាក៏ពិតមែនមិនស្រួលហើយណាអើអញ្ចឹងប្រាប់បងប្អូនថាមិនក៏អាចមើលស្រាលកីឡាកររូបនេះបានទេអើឆៃដែនក៏មិនបោះបង់ដែរមកជើងក្រោមរបស់ឆៃដែនឆ្វេងមួយទៀតហោបជាប់បាទគណៈពេលនេះគេថាមានការកកស្ទះចរាចរណ៍ខ្លាំងមែនទែនបងប្អូនហើយនៅបណ្ដោយផ្លូវជាតិលេខ2គេថានៅនៅចង្រែក្រោមណាបើតាមសាលា IIC ហ្នឹងហើយគឺស្ទះមែនទែនបាទអញ្ចឹងបងប្អូនធ្វើដំណើរដោយគោរពសិទ្ធិអធិភាពគ្នាផងបាទម្ដាយរបស់ញ៉ាំមិនចូលរបស់កីឡាករឆៃដែនប្រាប់ទុំមួយមកចុកអូយរបស់ផាយ៉ាសឿចាប់ដើមទ្រូង
មកជើងនេះស្ដាំចូលរបស់ឆៃដែនចាប់ចូលមកញ៉ាកណ្ដាលចាប់ទីមកតាន់បន្តរៀតឆ្វេងបាយ៉ាសឿរាក់ឆ្វេងមករៀតមកស្ដាំមួយផតអូហូយអញ្ញាកណ្ដាលចាប់ម៉ៃអាយ៉ាលេងលេងលេងជ្រឹងជ្រឹងហើយណាបាទលេងនេះលេងមកតម្រឹងមនុស្សចាស់ហើយចូលបន្តរៀតអរគុណដល់ស្រាសពើវីស្គីនាំមកនៅការប្រកួតរបស់អស្ចារ្យនេះសង្ឃឹមសូមកំបោបនៅបងប្អូនអាយ៉ាឌឺដោកាយវិការបានបន្លឺឡើងទៀតហើយពីកីឡាករផាយ៉ាសឿមកជើរបស់ផាយ៉ាសឿទៅលើឆៃដែនរបស់កម្ពុជាទៅលើឆ្វេងមកស្ដាប់តតជើងក្រោមរបស់ផាយ៉ាសឿបាទអត់បញ្ហាទេអ្នកឆ្វេងអ្នកស្ដាប់ទប់មួយចាញ់ហាញមកជើងរបស់ផាយ៉ាសឿអូហូមកជើងឆ្វេងសងវិញរបស់ឆៃដែនអាយ៉ាអាយ៉ាទឹកទី3ហើយណាអើយលេងខ្លាំងខ្លាំងណាមកជើងរៀតទីដងមកជើងទៀតឆៃដែនមកស្ដាំមួយចូលវិញសងអោបចូលអត់គ្រាកាច់បោកមកជួអាចកើតទេបន្តដាក់ចូលឆៃដែនយ៉ាប់ទៅមួយកាយមួយអូហូយបោះឆ្វេងរកឆៃដែនដាក់ចូលឆ្លោចាប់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 ទឹកទី3ចាប់ទឹកទី3គូមិត្តភាពអន្តរជាតិកម្ពុជាថៃដែលជាគូចុងក្រោយទឹកទី4រាវឆៃដែនក្រហមខៀវផាយ៉ាសឿដាំផាយ៉ាសឿដាំខៀវអាជើងរបស់ឆៃដែនមកដៃរបស់ឆៃដែនលោកនេះជើងរបស់ឆៃដែនពីដៃរបស់ឆៃដែនទៅលើស្គាមរបស់កីឡាករឈើសាមជីកកងឆ្វេងសាមទៀតអារឹងជីកកងចូលមួយទៀតឆៃដែនអត់បញ្ហាលោកចូលទៀតទៀតបាទលោកចូលទៀតហើយសុរាមជើងតែងមករបស់អត់អីមកដៃរបស់ឆៃដែនលោកជើងទៀតវាយក្រោមរបស់សុរាមសុរាមវាយជើងចូលអល់ហើយមកក្រោយវិញទេពស៊ីវថាបំបែកកន្ត្រាគុំតាន់ពេលវេលាដែលឃើញលអិលរបស់ឆៃដែនឆៃដែនវាយជើងចូលមកដៃកែងលោកចូលជិះគង់របស់ឆៃដែនមកដៃទៀតរបស់ឆៃដែនជើងរបស់ចាប់វោគឿនមកដៃពីរដៃជើងរបស់កីឡាករសឿដាំចូលទៀតកែងមករបស់ឆៃដែនសឿដាំនៅតែមិនខ្លាចនៅតែរលចូលជើងរបស់សឿដាំទៀតបាយមកដៃរបស់ឆៃដែនជាគង់របស់សឿដាំសឿដាំវាយជាគង់ចូលដកថយមកក្រោយជើងរបស់កីឡាករឆៃដែនទៀតប៉ាសស្វាគមន៍មួយទៀតជើងក្រោមរបស់ឆៃដែនទៀតសឿដាំជាគង់របស់សឿដាំវាយឆ្ងាយមកដៃក្បាលពោះទៅលើនៅទៅអាយ៉ាខោវិលបោកអាយ៉ាក៏ដល់បបាយទេពស៊ីវតាអាយ៉ាពេលវេលាមកនាទីទៀតសម្រាប់អ្នកទាំង2ដល់ទឹកទី5លោកចូលវាមកក្រោយមិនរំលោភសិតដែរកតិកាច្បាស់របស់កីឡាករតៃតាពៀសិតដែរពីព្រោះគេស្ដាប់កតិកាអាញាកណ្ដាលមុនដំបូងលើកចូលទៀតជីកងជីកងរុញអត់ជីកងរបស់សឿដាំជីកងរបស់សឿដាំទៀតអាយ៉ាបាទគាំទ្រទឹកទី4អាកាន់តែល្អទៅល្អទៅអ្នកដែលទស្សនាគាំទ្រទៅមិនភ្លេចទេ Super Whiskey ឧបត្ថម្ភធំនៅក្នុងជិះគង់របស់សឿដាំបោកហើយឈប់ណាអញ្ញាកដាលឆ្លាតល្អមែនទែនគឺច្បាស់ថាហាមកយ៉ាជិះគង់ទុកស្អីទៀតអាវុធសម្ងាត់របស់តែងបោរបស់ឆៃដែនលោកជើងទៀតចាប់បោកមកត្រឡប់ឈប់អ្នកមួយជើងចំកណ្ដាលទីមុខតែម្ដងហើយបាទអូហូយបាទអាយ៉ាខ្លាំងខ្លាមែនទែនបាទ
តរិតហើយអាតតង់ក្រោយចង់ចង់ចង់ឆែកដុំហ៎អាកាច់រមូលបោកបោកបោកអើគួយតែទម្លាប់ទៅលើសងវៀនបាទថ្ងៃនេះមិនចេះបាទចេះតែចង់ទម្លាប់ទៅលើសងវៀនតាំងពីគូដុនរដ្ឋាមកអូបាទបើអត់មានបងប្អូនខាងក្រោមជួយពិបាកតិចអរ៉ៃទេអរ៉ៃមួយជើងរបស់ផាញ់សឿចំវិញសងធាក់ទៅមួយទៀតទៅកុំចោលដល់កាច់បោករមូលទៅកុំសងរបស់ឆៃដែនអូលោមែនតើមកអបសតទៅឆៃដែនមិនមិនសងវិញរបស់ផាញ់សឿដូចគ្នាកាយមួយទៀតកិច្ចផុតអោបជាប់កាច់រមូលអញ្ញាកណាចាប់ហើយធ្វើអត់កើតទេមួយនាទីចុងក្រោយតបទី5បាទសូមចាក់ដៃតាមចង្វាក់ភ្លេងបងប្អូនជួយជួយតាមចង្វាក់ភ្លេងអូទៅទៀតចិត្តចាប់ទឹកហើយសូមតាមចង្វាក់ភ្លេងដៃតាឆ្នើតបើជើងក្រោមអូយចែងចូលមួយរៀលរបស់ឆ្នើតឆ្នើតដេញតាមឆ្នើតដេញតាមឆ្នើតកំពុងតែចន្លោអោបចូលមួយទៅគុំស្ដាំបាត់មួយទៅគុំចូលសងវិញរាប់ផាយជាសឿអូយអូហូយអរចាមែនទេថ្ងៃនេះបាទបាទធ្វើបានល្អណាស់ដាក់ចូលតតជើងក្រាំឆ្វេងបាត់តខ្លួនមួយរបស់ចៃដែនបាទអ្នកប្រយុទ្ធមកពីក្លឹបនិរតមាននិរតមានជ័យបាទអូយអូយមកនេះថាទីបាយនឹងសកទៅហើយអូយមិនដឹងទុកកម្លាំងធ្វើអីទេថ្ងៃនេះចុងក្រោយដាក់ឲ្យអស់ថ្មថ្ងៃនេះតាមបណ្ដៃរបស់ឆ្នានទីកុំចូលចាទឹកទី5សម្រាប់គូអន្តរជាតិនេះត្រូវបានបញ្ចប់ទៅហើយចប់ទឹកទី5ហើយបាទល្អណាស់សម្រាប់គូចុងក្រោយនេះបាទឥឡូវហូមួយមើលបាទបាទទេតជាពើកម្លាំងស៊ូសឧបត្ថម្ភដល់អ្នកដែលឈ្នះមួយយួរក្នុងឱកាសបុណ្យចូលឆ្នាំចិននេះបាទប៉ុន្តែល្អវាយដល់ទឹកហើយគឺថាល្អមែនទែនសម្រាប់គូចុងក្រោយដែលលោកអ្នកតាមដានកម្ពុជាថៃយើងនេះបាទហើយយើងរងចាំតែបន្តិចទៀតទេដឹងថាផលហើយក្រហមឬខៀវក្រហមឬខៀវចា៎នេះខ្ញុំសូមអនុញ្ញាតប្រកាសលទ្ធផលជាផ្លូវការជូនបង្គោលក្រហមកីឡាករឈួនឆៃដែនទទួលជ័យជំនះលើកីឡាករបង្គោលខៀវដោយពិន្ទុ